លោកជូសេម៉ូរីញ៉ូថាកីឡាករប៉ូទុយហ្គាល់មួយរូបត្រូវបានរាប់រងសម្ពាធដើម្បីឆ្លើយតបទៅនឹងតម្លៃដ៏ថ្លៃកប៉ពករបស់ខ្លួនហមលោកជូសេម៉ូរីញ៉ូជឿជាក់ថាចៅហ្វេលិចកំពុងស្ថិតក្រោមសម្ពាធសម្រាប់ការលេងឲ្យក្លឹបអាត់លីតិកូម៉ាឌ្រីតធ្វើតបិតរូបគេនៅក្មេងក៏ដោយខ្សែប្រយុទ្ធប៉ូទុយហ្គាល់បានក្លាយជាកីឡាករថ្លៃបំផុតរបស់ក្លឹបបន្ទាប់ពីរូបគេចាក់ចេញពីក្លឹបប៊ែនហ្វេកាក្នុងតម្លៃ126លានអឺរ៉ូហើយមិត្តរួមជារបស់ហ្វេលិចលោកម៉ូរីនលោកជូសេម៉ូរីញ៉ូដែលបច្ចុប្បន្នកំពុងសម្រាកពីតំណែងជាអ្នកចាត់ការក្លឹបបាននិយាយថាតម្លៃដ៏ខ្ពស់កប់ពកដែលក្លឹបអេស្ប៉ាញបានចំណាយលើហ្វេលិចទាមទារឲ្យរូបគេមានទំនួលខុសត្រូវខ្ពស់លោកជូសេម៉ូរីញ៉ូបាននិយាយថាគេមានការប្រកួតប្រជែងដើម្បីពង្រីកវិសាលភាពនៃទេពកោសល្យរបស់ខ្លួនហើយក៏ព្រោះតែការចំណាយរបស់ក្លឹបទៅលើរូបគេខ្ញុំជឿថាគេមិនអាចគេចវេះពីទំនួលខុសត្រូវបានឡើយវាមិនមែនជាបញ្ហានោះទេទោះគេមានអាយុ18 20ឬ25ឆ្នាំឡើយបញ្ហានោះគឺទេពកោសល្យនិងទំនួលខុសត្រូវដែលគេមានក្លឹបប៉ារីសសាំងហ្សឺម៉ាំងរកឃើញកីឡាករលេខ10ដើម្បីជំនួសណេយម៉ាដែលប្រុងនឹងចាក់ចេញទៅកាន់អេស្ប៉ាញហើយតារាឆ្នើមណេយម៉ាទំនងជាត្រូវចាក់ចេញពីប៉ារីសសាំងហ្សឺម៉ាំងដែលធ្វើឲ្យក្លឹបយក្សបារាំងត្រូវការកីឡាករលំដាប់កំពូលមួយរូបមកជំនួសកីឡាករប្រេស៊ីលរូបនេះហើយកីឡាករម្នាក់នោះអាចជាខ្សែប្រយុទ្ធផូឡូឌីបាឡាកីឡាករអាសង់ទីនមានទំនាក់ទំនងក្នុងការចាក់ចេញពីក្លឹបអ៊ីតាលីនៅរដូវក្តៅនេះប៉ុន្តែសំណើក្នុងការផ្ទេរមកកាន់ព្រីមលីកត្រូវបានបរាជ័យយ៉ាងណាក្តីក្លឹបអ៊ីតាលីមានជំរឿផ្សេងទៀតក្នុងការលក់កីឡាកររូបនេះចេញហើយបច្ចុប្បន្នពួកគេរងចាំទទួលសំណើក្នុងការទិញកីឡាករវ័យ25ឆ្នាំពីប៉ារីសសាំងហ្សឺម៉ាំងបើតាមប្រភព website Calcio Mercato ក្លឹបបារាំងបានត្រៀមខ្លួនរួចរាល់ក្នុងការដាក់សំណើនាំយកឌីបាឡាហើយពួកគេរីករាយក្នុងការបង់ថ្លៃសិទ្ធិប្រើប្រាស់រូបភាពរបស់កីឡាកររូបនេះដែលមានភាពជាប់គាំងជាមួយនឹងក្លឹបអង់គ្លេសសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងក្នុងការអានអត្ថបទមួយនេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរសូមកុំភ្លេចចុចលើពាក្យ Subscribe ក៏ដូចជាដាក់រូបកំណត់ដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតអំពី Channel យើងខ្ញុំសូមអរគុណជួបគ្នានៅវីដេអូក្រោយ។